ទេសអវាកម្មវិធីទី4ព្រះមហាថេរដឹកនាំអធិដ្ឋានចូលព្រះវស្សាព្រោះគឺត្រូវប្រកាសគណនីលោកម្ចាស់ដែលមានព្រះទូនីតិក្នុងកិច្ចការងារផ្សេងផ្សេងក្នុងអវាសវត្តរបស់យើងប៉ុន្តែជាយើងខកគំនិតជាយើងប្រាប់របៀបហើយយើងអង្គុយស្វែងជួបតាមជាហើយគុណតែជាសមាធិសមាធិជា